បាទសួស្តីបងប្អូនអរគ្នាជួបជាមួយខ្ញុំម្ដងទៀតហើយសុខពិសិដ្ឋហើយនៅវគ្គនេះគឺជាវគ្គទី7នៃការសិក្សា Unity 3D ហើយនៅវគ្គទី7នេះផងដែរយើងនឹងលើកយក Transform យកមកនិយាយតើ Transform នៅក្នុង Unity 3D គឺជាអ្វីដំបូងយើងចូលទៅកាន់ Unity 3D Click on ខ្មែរ App ដែលយើងបានបង្កើតតាំងពីវគ្គចាស់ឥឡូវនេះការពិវាកទី6ហ្នឹងយើងបានសិក្សាអំពីនៅពេលដែលបងប្អូនទាំងអស់គ្នា add នៅ animation idol animation នេះឬក៏ frame animation នេះចូលទៅក្នុង scene នៅពេលដែលបងប្អូនចុចទៅ add ចូលទៅបងប្អូន add ទៅវានឹង generate នៅ game object មួយនេះហើយខ្ញុំបានដូរឈ្មោះវាទៅ player មិនអញ្ចឹងហើយនៅពេលដែលបងប្អូនចុចនៅលើ game object ហ្នឹងហើយបងប្អូនមើលតាមម៉ៅខ្ញុំមើលមកខាងស្ដាំបងប្អូននឹងឃើញមានពាក្យថា inspector នេះហើយ inspector នេះផងដែរវានឹង generate នៅ transform component ហើយនឹង sprite renderer component នេះតោះនេះបងប្អូនអរគ្នាអញ្ចឹងតើ transform នេះឥឡូវខ្ញុំអត់ទាន់និយាយពី sprite renderer នេះទេខ្ញុំនិយាយពី transform នេះមុនតើ transform ជាអ្វីមានន័យថា transform នឹងមានន័យថានៅពេលណាដែលខ្ញុំឧទាហរណ៍ថាឥឡូវយើងឃើញសញ្ញាព្រួញ2មិនអញ្ចឹងឯងឡើងលើឯនឹងចុះក្រោមនេះឃើញទេដោយសារតែវានឹងវាជា 2D game ដើម្បីយើង switch platform វាពី 2D game ទៅ 3D game ហ្នឹងបងប្អូនទាំងអស់គ្នានឹងឃើញមើលនៅខាងក្រោម game ឡើយនេះមើលតាមម៉ៅខ្ញុំមកឃើញខាងក្រោមហ្នឹងបងប្អូនឃើញមានពាក្យថា 2D គេដាក់ 2D ឯងនៅពេល 2D ហ្នឹងនៅពេលដែលបងប្អូនចុចនៅ 2D ឡើយហ្នឹងវានឹង switch platform ពី 2D ហ្នឹងទៅ 3D game នេះគឺជា 3D game ហ្នឹងឃើញទេ 3D camera game ហើយនៅពេលដែលបងប្អូនចុចទៅចុចម្ដងទៀតវានឹង active មក 2D វិញអញ្ចឹងនៅក្នុងនោះផងដែរខ្ញុំសូមបញ្ជាក់ថាក្នុងការរៀនដំបូងនេះយើងរៀនពី 2D យើងមិនទាន់សិក្សាពី 3D ទេពីព្រោះថា 3D វាពិបាកអញ្ចឹងវាប្រហែលអញ្ចឹងយើងរៀន 2D មុនអញ្ចឹងយើងសិក្សាអំពី 2D អញ្ចឹងពេលដែលបងប្អូនចុចនៅលើ player នេះបងប្អូនមើលទៅខាងស្ដាំដៃមើលនៅខាងក្រោម inspector ហ្នឹងបងប្អូននឹងឃើញមានពាក្យថា transform here បាទអញ្ចឹង transform ឡើងហ្នឹងគឺវាជាអ្វីអានេះដោយសារខ្ញុំអត់ចង់ទាញទៅធំហូមវាអញ្ចឹងយើងមើលបងប្អូនទាំងអស់នេះមើលតាមម៉ៅខ្ញុំមកបងប្អូនយកពាក្យថាអរឡៃនេះយើងមើលតាមម៉ៅខ្ញុំយើងចុចលើហ្នឹងមកដើម្បីឲ្យយើងទាញស្រួលបរួមវាអញ្ចឹង transform ហ្នឹងមានន័យថាដូចជាបងប្អូនទាញវាទៅឆ្វេងឬក៏ទាញវាទៅស្ដាំអីចឹងណាតោះនេះទាញវាឡើងលើនៅពេលដែលសញ្ញាព្រួញឡើងលើអញ្ចឹងខ្ញុំទាញឡើងមកលើយហើយនៅពេលដែលខ្ញុំទាញឡើងមកលើបងប្អូនទាំងអស់គ្នាមើលទៅកាន់ transform មើល position ឡាយ Y នេះបងប្អូននឹងឃើញអាហ្នឹងវាឆេងបានន័យថាវា move ឬបដូរអញ្ចឹងណាឥឡូវឧទាហរណ៍នៅពេលដែលខ្ញុំទាញឡើងអញ្ចឹងខ្ញុំទាញឡើងអញ្ចឹងឃើញវាចុះហើយគេនិយាយចុះហើយតែដល់ពេលដែលខ្ញុំទាញវាចុះមកក្រោមវាឡើងវិញឃើញទេចំនួនហ្នឹងវាចុះវាដកកាន់តែដកទៅដល់ពេលខ្ញុំទាញឡើងទៅលើនេះហើយគឺជាការ move និយាយថាយើង move កន្លែងវា transform ហ្នឹងហើយនៅពេលដែលខ្ញុំទាញវាមកខាងស្ដាំអា x នេះវានឹងប្រែប្រួលទៀតហ៎ឃើញទេវានឹងប្រែប្រួលទៀតហើយដោយសារតែយើងរៀនឥឡូវនេះយើងរៀនអំពី 2D អញ្ចឹងយើងអត់មានយើងអត់ទាន់សិក្សាអំពីសិតនេះទេពីព្រោះថាសិតនេះគឺប្រើនៅក្នុងសម្រាប់ 3D អញ្ចឹង 3D គឺដោយសារតែយើងរៀនពី 2D អញ្ចឹងសិតនេះគឺយើងដាក់ default វាគឺ0យើងអត់ប្រើវាទេយើងប្រើតែ x ហើយនឹង y នេះហើយ rotation នេះក៏អញ្ចឹងដែរនៅពេលដែលខ្ញុំ
នៅពេលដែលយើងធម្មតានៅពេលដែលយើងដាក់ម៉ៅនៅលើ x ឬក៏ y យើងដាក់ទៅយើងនឹងឃើញមានពាក្យសញ្ញាស្រួញយើងឃើញមានពាក្យសញ្ញាព្រួញហើយសញ្ញាព្រួញហ្នឹងនៅពេលដែលបងប្អូនចុចម៉ៅឆ្វេងឲ្យជាប់អញ្ចឹងឲ្យបងប្អូនទាញវាអញ្ចឹងមកបាទគេ rotation ហ្នឹងវាបដូរហ៎បដូរ rotation ណាអញ្ចឹងខ្ញុំនឹងដាក់ដើម្បីចុចត្រឡប់ default វាមក0វិញអញ្ចឹងយើងដាក់0ក៏បានឬក៏យើង press keyboard យើង control set ដើម្បីវាមកដើមវិញ0ឬក៏file នេះនៅពេលដែលខ្ញុំដាក់ mouse ពីលើក៏អញ្ចឹងនេះដល់ពេលយើងចុច mouse ឆ្វេងយើងរៀងទាញឡើងមកលើអញ្ចឹងឃើញវាងរំកិលហ៎ឃើញហ៎ឃើញវារៀងឃើញ character idol របស់យើងឃើញវាវល់ហ៎បាទនេះគឺ rotation សម្រាប់យើងបដូររបៀបថា rotation សម្រាប់យើងបដូរមុខវាឬក៏យើងរបៀបថា rotation សម្រាប់បង្វិលវាអញ្ចឹងមកឥឡូវខ្ញុំដាក់ default វាទៅ0វិញហើយ scale នេះផងដែរមានន័យថាទំហំសម្រាប់យើងដាក់ទំហំវារបៀបថាយើងដាក់វាយើងចង់ធំយើងដាក់ច្រើនទៅដល់ពេលយើងចង់តូចយើងដាក់តម្លៃវាកាន់តែចុះទៅវាក៏កាន់តែទូចដែរហ្នឹងអញ្ចឹងអញ្ចឹងនៅក្នុងវគ្គទី7នៃការសិក្សាអំពី transform នេះខ្ញុំគិតថាបងប្អូនប្រកបជាយល់អំពីការប្រើប្រាស់ transform នេះសម្រាប់បងប្អូនទាំងអស់ដែលគាត់រៀនចប់បានទី12ហ្នឹងប្រហែលជាគាត់យល់អំពី x ហើយនិង y ហ្នឹងវាព្រោះថាมันពិបាកទេនៅក្នុងហ្នឹងព្រោះយើងមានតែ3ទេទី1 position ទី2 rotation ទី3ហើយនិង scale នេះអញ្ចឹងគាត់ចាំទៅ transform.position នេះវាជាគេវាជាកន្លែងផ្លាស់ប្ដូរទីកន្លែង x នេះមានន័យថាឆ្វេងហើយនឹងស្ដាំ y នេះមានន័យថាខាងលើហើយនឹងខាងក្រោម rotation នេះក៏អញ្ចឹងដែរ rotation នេះមានន័យថាខាងយើងដូរទិសវាខាងឆ្វេងនិងស្ដាំ y នេះក៏អញ្ចឹងដែរយើងដូរទិសវាខាងឆ្វេងនិងស្ដាំដូចគ្នា scale នេះមានន័យថាទំហំយើងដាក់វាតូចឬក៏យើងដាក់វាធំអញ្ចឹងទៅឥឡូវឧទាហរណ៍បងខ្ញុំដាក់វា1ឃើញហើយវាដូរវាកាន់តែធំឃើញហើយឥឡូវខ្ញុំដាក់វាមក 0.25 វិញដើម្បីវាទូចមកធម្មតាវិញអញ្ចឹងនៅក្នុងការសិក្សាវគ្គទី7នៃ Unity Transform និយាយរួមទៅ Unity 3D យើងសិក្សាអំពី Transform នេះគឺឈានចូលមកដល់ទីបញ្ចប់ហើយខ្ញុំសង្ឃឹមថាបងប្អូននឹងយល់អំពីការប្រើប្រាស់នៅ component Transform មួយនេះហើយសូមអរគុណដែលបានសិក្សាជាមួយខ្ញុំតាំងពីវគ្គ1មកហើយបាទសូមអរគុណបាទសូមជម្រាបលាជួបគ្នានៅវគ្គទី8នៃការសិក្សាអំពី Sprite Renderer នេះបាទ